បាទសួស្តីសូមស្វាគមន៍មកកាន់ Channel ទូងធម្មស្នេហ៍ជាទីមេត្រីនិងគោរពស្រឡាញ់ទាំងអស់គ្នា fan ដែលបានគ្រប់គ្រង Channel ទូងធម្មស្នេហ៍ទាំងអស់បាទមួយគ្រឿងនេះគឺមានព្រះនាមថាបឹងខ្វែកភក្តីបារមីតាឯកទូកខ្នាត22ស្ថិតនៅភូមិបឹងខ្វែកវត្តបឹងខ្វែកឃុំឈូកស្រុកប្រាសាទសម្បូរខេត្តកំពង់ធំបាទគ្រឿងនេះខ្នាតអន្តរជាតិមានល្បឿនលឿនជាប្រភេទទូកដែលយើងអាចចាត់ទុកថាជាខ្នាតអន្តរជាតិដែលមានល្បឿនល្អទូកនេះធ្លាប់លេងឆ្នាំទៅហើយនឹងឆ្នាំនេះបាទតែឡែកថ្នាក់ខេត្តនិងថ្នាក់ជាតិគឺយើងអត់បានលេងទេបាទទូកនេះធ្លាប់ជើងឯករងជើងឯកបាទអញ្ចឹងយើងដឹងហើយបាទទូកដែលឈ្នះជើងឯកហើយរងជើងឯកមិនមែនជាទូកដែលយឺតទេបាទជាទូកដែលមានល្បឿនលឿនល្បឿនល្អទើបអាចរងជើងឯកឬឈ្នះជើងឯកបានបាទអញ្ចឹងយើងមើលពីខាងក្រោមបាទហើយយើងមើលពីលើវិញអញ្ចឹងទូកនេះជាប្រភេទទូកដែលមានសាច់មៀតល្អមានចំណុះល្អការរៀបចំបានល្អសាមគ្គីភាពឯកភាពអញ្ចឹងទូកនេះទទួលបានជាជំនះច្រើនជាងបរាជ័យបាទគ្រឿងនេះបាទមិនងាយទេបាទប៉ះគឺតឹងដៃណាស់បាទទូកនេះអន្តរជាតិចំណុះ22ដូចគ្នាប៉ះគឺតឹងដៃណាស់បាទបាទចំណុះ22នាក់មានល្បឿនល្អជាងយើងមើលពីខាងក្រោមម្ដងមើលពីខាងលើច្រើនហើយយ៉ាងមើលពីបាតក្រោមបាទគឺបាតក្រោមរៀងមូលតល់ហ្នឹងបាទតែមួយគ្រឿងនេះគឺមានឡើងក្តារបាទមានឡើងក្តារមានឡើងក្តារប៉ុន្តែទូកនេះมันមានបំពាក់ក្បាលកំសៃទេបាទគឺសាច់មួយសាច់មកពីក្បាលដល់កសៃតែម្ដងគ្រាន់តែឡើងទឹកក្តារអញ្ចឹងអាចចាត់ទុកថាជាប្រភេទឈើល្អតែមិនពិបាកតក្បាលកសៃអ្នកនេះបងប្អូនបានមើលអញ្ចឹងរៀងបាទរៀងទុកស្អាតខ្ញង់អញ្ចឹងហ្មងបាទគ្រឿងនេះគឺខ្ញង់ល្អណាស់បាទបាទសូមអរគុណសូមជម្រាបលាបាទពី Channel ទូងសំស្នេហ៍សូមអរគុណច្រើនសម្រាប់ការគ្រប់គ្រងវីដេអូទូងបាទគ្រប់គ្រងវិស័យកីឡាប្រពៃណីជាតិ